ម្នាក់ដែលជាចោរលួចកោះផ្ទះរបស់អ្នកដតីនឹងគឺយ៉ាងសកម្មតែម្ដងហើយអ្វីដែលគួរឲ្យជាការភ្ញាក់ផ្អើលនោះបរិសម្នាក់នេះបើតាមរយៈរូបភាពជាច្រើនបាទគឺដើរហាលសបាយសបាយហូបចុកលក្ខណៈថាដើរទៅដូចលក្ខណៈហៃសូបាទពាក់សុទ្ធតែចិញ្ចៀនពេជ្រប្រើទូរស័ព្ទដៃសុទ្ធតែភ្នែក3បាទសុទ្ធតែ11 Pro អញ្ចឹងគេគេថាដោយសារតែការលួចទ្រព្យសម្បត្តិអ្នកដតីយកមកហ៊ឺហាខ្លួនឯងបាទចុងក្រោយឬជាប់ខ្នោះហើយអញ្ចឹងដើម្បីចង់ដឹងអំពីករណីលួចរបស់បរិសម្នាក់នេះកាន់តែច្បាស់នោះយើងខ្ញុំនឹងធ្វើការជម្រាបជូននៃព័ត៌មានលម្អិតដូចតទៅដោយដែលប្រិមិត្តបានទទួលជ្រាបខ្លះមកហើយដែលនៅក្នុងរយៈពេលថ្មីៗនេះករណីចោរលួចកាស់ដបោផ្ទះដើម្បីចូលទៅលួចទូរស័ព្ទដៃទំនើបតាមហាងទូរស័ព្ទដៃមួយចំនួនគឺឃើញមានការកើនឡើងគួរឲ្យកត់សម្គាល់យ៉ាងខ្លាំងនៅក្នុងរាជធានីភ្នំពេញនិងនៅតាមបណ្ដាខេត្តផ្សេងៗទៀតដែលបណ្ដាលឲ្យធ្វើការបណ្ដាលធ្វើឲ្យបាត់បង់បាត់ទំហំជាសាច់ប្រាក់នោះគឺអស់ខ្ទង់លានដុល្លារឯណោះយ៉ាងណាមិញការពីរុស្ស៊ីថ្ងៃម្សិលមិញនេះនៅថ្ងៃទី11ខែមីនាឆ្នាំ2020ចោរដែលតែងតែកោះផ្ទះលួចទូរស័ព្ទដៃទំនើបរបស់អាជីវករជាច្រើនត្រូវបានសមត្ថកិច្ចធ្វើការឃាត់ខ្លួនបាត់បានហើយគឺស្ថិតនៅក្នុងខេត្តកណ្ដាលនៅក្នុងនោះផងដែរបើក្រឡេកមកមើលអំពីជីវិតរស់នៅប្រចាំថ្ងៃរបស់ចៅរុកនេះវិញគឺពិតជាមានភីភឺហាយ៉ាងខ្លាំងព្រោះតែកាក់កបនឹងរបរបាទនឹងរបរមួយនេះរហូតពាក់សុទ្ធតែគ្រឿងអលង្ការពេញតែខ្លួនតែម្ដងនៅក្នុងនោះផងដែរបរិសម្នាក់នេះដែលគាត់មានគណនី Facebook មានឈ្មោះថាប៉ាកូនតុកបាទគឺត្រូវជាជនរងគ្រោះម្នាក់ដែលត្រូវបានចោលលួចរុកនេះបាទដែលត្រូវបានចោលលួចគាត់ផ្ទះបាត់គាត់ដំបូលផ្ទះរបស់គាត់លួចយកទូរស័ព្ទដៃអស់ជាច្រើនគ្រឿងដែលគិតជាទំហំទឹកប្រាក់នោះតាយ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 